បាទជម្រាបសួរបងប្អូនអរនេះស្វាគមន៍មកកាន់ Channel របស់ខ្ញុំបាទចឹងថ្ងៃនេះខ្ញុំមានវីដេអូមួយចង់បង្ហាញអំពីការងារក្រៅម៉ោងមួយដែលបងប្អូនអាចរកចំណូលបានចាប់ពី$100ឡើងបាទហើយយើងមិនចាំបាច់ចំណាយលុយឬក៏ fee ទៅលើការងារនោះទេបាទចឹងការងារអនឡាញនេះគឺស្រួលមែនទែនបាទយើងអាចស្វែងរកឲ្យប្រាក់ចំណូលបាទបន្ថែមក្រៅពីម៉ោងការងារឬក៏ក្រៅពីការសិក្សារបស់យើងហើយមានមនុស្សជាង100000នាក់ដែលកំពុងតែសិក្សាវគ្គហ្នឹងជុំវិញពិភពលោកបាទអញ្ចឹងបងប្អូនអាចចូលរួមបានខ្ញុំនឹងបង្ហាញអំពីការតាក់ទងទៅកាន់ admin ឬក៏ HR department ដើម្បីសាកសួរព័ត៌មានបន្ថែមពីពួកគាត់បាទដើម្បីយើងអាចរកលុយបានបាទអញ្ចឹងពេលដែលបងប្អូនកំពុងមើលវីដេអូហ្នឹងបងប្អូនអាច join នៅខាងក្រោមវីដេអូរបស់ខ្ញុំបានបាទគឺយើងអាចសាកសួរព័ត៌មានអំពីការរកលុយនឹងបានអញ្ចឹងពេលដែលបងប្អូនកំពុងមើលយើងអាចចុចសញ្ញាព្រួយមកខាងក្រោមនេះមកនឹងឃើញ link នៅខាងក្រោម description បាទអញ្ចឹងខ្ញុំដាក់នៅក្នុង description បងប្អូនអាចចុចតាក់ទងទៅកាន់ពួកគាត់បានអញ្ចឹងយើងចុចលើ link នឹងមកយើងនឹងឃើញsocial media ដែលគាត់បានដាក់ list បាទអញ្ចឹងយើងអាចតាក់ទងតាម WhatsApp បាទ Viber Telegram បាទ Discord បាទអញ្ចឹងខ្ញុំមាន Telegram អញ្ចឹងខ្ញុំចុចទៅលើ Telegram ដើម្បីតាក់ទងទៅកាន់គាត់ចឹងពេលដែលយើងចូល Telegram ហើយគឺឈ្មោះរបស់ក្រុមហ៊ុនឬក៏ admin ហ្នឹងគាត់ឈ្មោះ Monica ហើយយើងអាចសរសេរ hello admin ចឹងមកឬក៏ hello បងអញ្ចឹងទៅបាទអញ្ចឹងយើងសរសេរបន្ថែមទៀតទៅI want to learn បាទ learn more about ចឹងទៅ about online job បាទអញ្ចឹងយើងសេអ្វីដែលយើងចង់ដឹងមកបាទអញ្ចឹងវីដេអូខ្ញុំមានតែខ្លីតែប៉ុណ្្នឹងឯងគ្រាន់តែចង់បង្ហាញអំពីការងារអនឡាញ job មួយដែលបងប្អូនអាចរកប្រាក់ចំណូលថែមបាទបានអញ្ចឹងខ្ញុំអរគុណបងប្អូនដែលតាមដានទស្សនារហូតដល់ចប់បាទអរគុណច្រើនបាយបាយ